មុនដែលមកចូលដល់ហៅថាព្រះបរមរាជវាំងបន្ទាយលង្វែកពួកដែលហៅថាលោកសង្ឃខ្លាយៗសៀមនឹងវាមានចេះឆ្លាតទៀតពេលវាឆ្លាតមិនគេតាមក្បួនខ្នាតគេដឹងថារាជធានីនីមួយៗរបស់ខ្មែររបស់សៀមក្តីមុននឹងចូលដល់រាជធានីគេមានទ្វារខ្លោងទ្វារចូលរាជធានីដូច្នេះទៅតាមខ្លោងទ្វារនីមួយៗវាត្រូវមានអ្នកដែលហៅថាលោកតាអ្នកតាវាត្រូវមានបារមីថែរក្សាតាមទ្វារតាមទ្វាររាជធានីតាមទ្វារក្រុងបាទអញ្ចឹងពួកនឹងមកដល់នឹងគឺថាវាដៃចាប់ដៃប្រក្រាបចងសីមាហៅថាអ្នកតាឬក៏លោកជ័យឬក៏បារមីទាំងអស់ដែលយាមតាមទ្វាររាជធានីហ្នឹងហើយអ្នកដែលត្រូវជាប់នឹងគឺថាមានតាំងពីព្រាយក្បាល8មានតាំងពីលោកតាក្រហមកលោកតាដំបងដែកហ្នឹងគឺវាចាប់បាននៅកន្លែងហ្នឹងចាប់ចោលមកវាដាក់ចូលមកដូចនឹងក្នុងគុនដែលយើងមើលគុនកានយុទ្ធសិលអញ្ចឹងអញ្ចឹងវាចាប់បានទាំងអស់អញ្ចឹងអ្វីដែលនៅតាមជុំវិញនេះអ្នកការពារជុំវិញទីក្រុងហ្នឹងដែលជាបរមីគឺគេចងសីមាព័ទ្ធចប់ទាំងអស់មានន័យថាធម្មតាមុនចូលដល់ទីក្រុងតែងតែមានអ្នកយាមអីមកចឹងទៅតាមផ្នែកពលឹងយើងជំនឿបាទហើយចងអស់លីចងអស់លីដូចយើងសពថ្ងៃយើងតែងតែធ្វើដែរកាលណាយើងសាងសង់កន្លែងណាមួយដូចជាវត្តអារាមយើងមិនបញ្ចុះសីមាអាបញ្ចុះសីមាហ្នឹងគឺដូចជាបញ្ចុះអ្នកដែលថែរក្សាជុំវិញហើយពហិរតាមវត្តអញ្ចឹងនៅខ្លោងទ្វារមិនមានបញ្ចុះសីមាដែរអានេះដូចគ្នាអញ្ចឹងបាទដូចគ្នាអញ្ចឹងអញ្ចឹងកន្លែងហ្នឹងដែលខ្ញុំបានឃើញថាវាមានតាំងតែពីវាធ្វើមុនអាគមវាដឹងតាំងពីរឿងដែលយើងហៅថាបែកបាក់សាមគ្គីគ្នាវាដឹងតាំងតែពីរឿងដែលតាក់ទងជាមួយនឹងអ្វីដែលជាកម្លាំងពលឹងខ្លាំងរបស់យើងទៅទៀតហើយរឿងគុំអស័យមួយទៀតដែលត្រូវធ្វើម៉េចនៅហៅថាឲ្យគេបំផ្លាញមិនបាច់វាបំផ្លាញទេនេះវាបោះតលុយតិចមកជាងបំផ្លាញឲ្យចំនួនរបស់នេះមិនបាច់ចាំជួលទេអញ្ចឹងបានតែឃើញយុទ្ធសាស្ត្រហ្នឹងចឹងឯដំបណ្ឌិតពេលហ្នឹងគុំរស្មីក្រាស់ខ្មឹកក្រាស់ខ្មឹកសម័យគុំរស្មីនឹងសល់អញ្ចឹងបាទបាទឃើញនៅហ្នឹងវាអ្វីដែលជាកំពែងទាំង3ជាន់របស់រាជធានីលង្វែកហ្នឹងនៅដដែលនៅកន្លែងហ្នឹងទៀតណានៅកដែលនៅដដែលហ្នឹងយើងអាចទៅមើលឃើញប៉ុន្តែខ្ញុំសូមអនុញ្ញាតហៅថាបើកវងកញ្ចក់បន្តិចយើងមានការសោកស្ដាយច្រើននៅក្នុងនេះចំពោះខ្ញុំជាអ្នកប្រវត្តិសាស្ត្រក៏ដូចជាអ្នកនយោបាយហើយក្នុងឋានៈខ្ញុំជាទីប្រឹក្សារបស់សម្ដេចអគ្គមហាសេនាបតីដែលជួនសែនខ្ញុំមានការសោកស្ដាយច្រើនដែលយើងមិនបានឲ្យតម្លៃទៅលើអ្វីដែលជាអតីតកាលអ្វីដែលជាសំណល់មរតកដែលសល់អំពីហៅថាបន្ទាយលង្វែកនេះបាទពេលវោកន្លែងនេះបើសិនជាយើងចេះថែរក្សាយើងចេះឲ្យតម្លៃក៏ជាកន្លែងទិសចរមួយដែរហើយយើងមានប្រវត្តិសាស្ត្រមួយដែលអាចពន្យល់ទៅដល់ទិសចរហ្នឹងយើងអាចនឹងពន្យល់តកតងទៅរឿងទាំងអស់ហ្នឹងដល់យុវជនខ្មែរចំនួនក្រោយទាំងអស់ឲ្យយល់ហើយឲ្យស្គាល់ឲ្យមានតម្លៃទៅទៀតព្រោះនឹងក្នុងរឿងហ្នឹងកាត់ប្រសាអៃដាមបដិទ្ធខ្ញុំបានទទួលព័ត៌មានដែរថាឲ្យតែនិស្សិតខាងថៃគាត់រៀនចប់អីចឹងគេតែនិស្សិតផ្នែកចតិហានផ្នែកអីចឹងគេតែងតែមកសិក្សាស្វែងយល់គឺនៅបាត់ដំបងបណ្ណាល័យនៅបាត់ដំបងនៅស្ពានស្វាយដនកែវហើយនឹងមកលង្វែកយើងនេះជាព័ត៌មានដែលខ្ញុំបានតែងតែគេមករៀនសិក្សាប្រវត្តិសាស្ត្រពីយើងជាអៃដាមបាទកន្លែងនេះខ្ញុំមិនសូមត្រឡប់ថែមទៀតទេណាត្រឡប់ថែមទៀតក្នុងរឿងត្អូនខ្ញុំនិយាយអត្ថន័យមិញតកតងនឹងប្រវត្តិសាស្ត្របន្តិចទេសូមជាប់នឹងរឿងអ្វីដែលជាពលឹងខ្មែរយើងនៅកន្លែងនេះមួយទៀតយើងរងរឿងកន្លែងហ្នឹងយើងហៅថាចុះទុនខ្សោយអពកិត្តិយសនៅកន្លែងហ្នឹងដែរគេកសាងឲ្យមានកិត្តិយសហើយរឿងមួយទៀតដែលនៅកន្លែងហ្នឹងដែលខ្ញុំបានចង់ជម្រាបមួយទៀតវាតកតងនឹងរឿងព្រេងរបស់ខ្មែររឿងព្រេងរបស់ខ្មែរហ្នឹងនៅកន្លែងហ្នឹងគឺជាកន្លែងរបស់ព្រះគោព្រះកែវបាទអញ្ចឹងរឿងទាំងអស់ហ្នឹងប្រគោប្រកែវហើយនឹងរឿងបែកបន្ទីលង្វែកវាជាប់ជាមួយគ្នាបាទជាប់ជាមួយគ្នាទីពីរតាមឡែនតែខ្ញុំបានទៅសេរឿងហ្នឹងរឿងប្រគោប្រកែវហ្នឹងនៅក្នុងកសែតដែលខ្ញុំបានទៅសេរខ្ញុំបានគូររូប
តាមការសម័យសម័យនេះខ្ញុំបានគូររូបបកគោកែវនឹងគាត់គោរពហើយខ្ញុំបានទៅរកឃើញពុទ្ធបរិស័ទយើងនឹងបងប្អូនយើងនឹងបានសង់ពហិប្រកៅបកគោកែវមួយនៅក្នុងវត្តតឡែងកែងហ្នឹងដែរសូមជឿហើយនៅសតដើមមួយទៀតដើមស្វាយកាលប៉ុន្តែឥឡូវទេឲ្យនៅជុំវិញចិត្តអស់ហ្នឹងទៅបាទសូមជឿបាទកន្លែងនេះខ្ញុំចង់ជួយវាសុទ្ធកន្លែងប្រវត្តិសាស្ត្រដែលយើងអាចរលួយបានបាទណាយើងមិនមែនតែប្រវត្តិសាស្ត្រយើងថាទៅទេទេយើងអាចរលួយបានយើងលក់ប្រវត្តិសាស្ត្រយើងលក់វប្បធម៌របស់យើងកន្លែងហ្នឹងយើងថែរក្សាទៅតើយើងអាចថែរក្សាបានទេហើយសម័យនេះម្នាក់ទៅបំផ្លាញកន្លែងទាំងអស់ហ្នឹងបាទទៅបំផ្លាញកន្លែងហ្នឹងហើយយើងដូចជាមិនឲ្យតម្លៃអ្នកដែលឲ្យតម្លៃមានតែលក្ខដែលជឿមានជំនឿទៅលើអ្វីដែលជាអតីតកាលហ្នឹងឯងដែលយើងឲ្យតម្លៃខ្ញុំកាត់ប្រសាអាយដមមួយទៀតអង្គញាស្រីវុធីពេលដែលខ្ញុំផ្សាយរឿងបកគោបកែវហ្នឹងគាត់បានប្រាប់ខ្ញុំថាលោកភិបពេលមួយនោះខ្ញុំបានសាងសង់រូបសំណាក់ប្រគោហ្នឹងដឹកយកទៅស្វាយរៀងសុខកំណើតរបស់លោកអញ្ញានៅទីនោះរចៃដនអីទៅដល់អ្នកលឿងត្រូវខាងកើតហ្នឹងឡានដែលដឹកទៅហ្នឹងអត់ឆេះมันអាចឆ្លងឆ្លងកើតអញ្ចឹងគាត់ក៏សម្រេចចិត្តថាយករូបសំណាក់ព្រះគូនោះមកដាក់នៅឯក្រោមវត្តក្រោមស្វាយកាលបាននៅទីនោះហើយស្រាប់តែឡានហ្នឹងឆេះប្រឆេះឯឡានវិញក៏ដឹកមកដល់អញ្ចឹងសពថ្ងៃរូបសំណាក់ដែលនៅខាងក្រោមស្ដាងស្វាយកាលគឺរូបសំណាក់របស់អង្គញាស្រីវិធីនិងលោកជំទាវរបស់លោកដែលបានសាងសង់ទៅនេះគាត់បានប្រាប់ខ្ញុំហើយខ្ញុំក៏បានផ្សាយច្រើនដងដែរសូមជួយបាទអញ្ចឹងកន្លែងហ្នឹងខ្ញុំចង់ជម្រាបថាវាមានលក្ខណៈមួយហើយថាយើងមានអិច្ឆរិយៈខ្ញុំក៏ធ្លាប់ជួបមើលអិច្ឆរិយៈនៅកន្លែងហ្នឹងដែរនៅព្រះរាជវត្តតឡែងកែងហ្នឹងផ្ទាល់ខ្លួនបាទអិច្ឆរិយៈហ្នឹងបាទណាអញ្ចឹងកន្លែងហ្នឹងពីពូរយឆ្នាំខ្ញុំតែងតែអត់ភ្លេចទេបានបន្ទីលង្វែកខ្ញុំតែងតែពេលភ្ជុំខ្ញុំតែងតែធ្វើបុណ្យភ្ជុំនៅហ្នឹងដើម្បីឧទ្ទិសនៅអ្វីដែលជាកសលផលបុណ្យដល់ទៅបុព្វបុរសយើងដែលបានស្លាប់បូជាជីវិតសម្រាប់បន្ទាយលង្វែកសម្រាប់ទឹកដីកម្ពុជានេះបាទខ្ញុំអត់មានបងប្អូនអត់មានខ្សែស្រឡាយទេប៉ុន្តែយើងបានជាខ្មែរហើយយើងជាអ្នកដឹងប្រវត្តិសាស្ត្រយើងធ្វើបុណ្យហើយពេលបុណ្យភ្ជុំដើម្បីហៅថាជូនអ្វីដែលជាកសលដល់អ្នកទាំងអស់នោះដែលបានស្លាប់នៅពេលហ្នឹងបាទអញ្ចឹងកន្លែងនេះដែលខ្ញុំបានចង់ជម្រាបនៅកន្លែងហ្នឹងមួយបាទណាអញ្ចឹងយើងមានស្អីដែលយើងអាចបានបើសិនជាក្នុងរឿងអស់នេះខ្ញុំបានចង់ជម្រាបថែមទៀតសូមអភ័យទោសខាងអាយដមអស់លោកខាងទិសយោបើសិនជាយើងចេះធ្វើកន្លែងនឹងទិសយោបានគឺយើងអាចនឹងរលួយច្រើនដើម្បីបញ្ចូលថែមទៀតទិសយោស្រុកខ្មែរមានគ្រប់កន្លែងទាំងអស់មិនមែនមានតែនៅតំបន់អង្គរទេអ្វីដែលជាលក្ខណៈហៅថាទិសយោរបៀបសម័យក្រោយអង្គរនេះគឺថាម្ដុំភ្នំពេញហ្នឹងឯងអញ្ចឹងភ្នំពេញហ្នឹងវាមានអ្នកណាមានភ្នំពេញវាមានឧដុង្គវាមានលង្វែកហើយយើងមានខ្សែបន្ទាត់ទឹកមួយទៀតតាមទន្លេសាបហ្នឹងយើងអាចធ្វើគ្រូយើងអាចជិះកប៉ាល់ចេញតាមហ្នឹងមករហូតមកដល់កំពង់លួងចុះឡើងមកដល់ទន្លេ4មុខទៀតមកជុំទៅអស់ហ្នឹងអាចជាផ្លូវមួយដែលយើងអាចនឹងរស់លុយបានក្នុងផ្នែកទេសចរទៅទៀតអញ្ចឹងបានថាខ្ញុំមានការសោកស្ដាយណាស់ដែលយើងមិនបានថែរក្សាអ្វីដែលតាក់ទងនឹងប្រាសាទហើយក៏ដូចជាកន្លែងជំនឿនៅក្នុងវត្តតឡែងកែងក៏ដូចជានៅក្នុងវិទ្យាទេសនេះរបស់ហៅថាបន្ទាយលង្វែករបស់ប្របាទអង្គចន្ទជានេះបាទហើយកន្លែងនេះជាកន្លែងមួយដែលយើងថាជាកន្លែងជោគជ័យរបស់យើងនៅពេលហ្នឹងហើយដែលយើងទប់ជាមួយនឹងសៀមបាននៅក្នុងរាជរបស់ប្របាទអង្គចន្ទជាប៉ុន្តែក្រោយមកទៀតកូនឆៃក្រោយមកទៀតហ្នឹងគឺទប់លែងបានដោយសារដូចខ្ញុំបាននិយាយមិញក្នុងរាជព្រះស្ថានហ្នឹងបាទរាជព្រះស្ថានហើយដើម្បីឆ្លើយតបជូនទៅលោកសុខសភាពដែលមានប្រសាសន៍មិញតាក់ទងនឹងពួកខាងសៀម
រឿងនេះដែលខ្ញុំធ្លាប់ហើយជាខ្ញុំនឹងអ្នកធ្លាប់និយាយជូនទៅលោកសុខសភាឲ្យតេតងរឿងហ្នឹងពពោះគេប្រាប់ខ្ញុំមកគឺថាជាពិសេសគេប្រាប់ខ្ញុំគឺថាអស់លោកដែលជានាយទាហាននៅខាងបាត់ដំបងនៅភ្នំពេញហ្នឹងគេតែងតែឲ្យព័ត៌មានខ្ញុំបានដឹងថាឲ្យតែពួកកម្មសិក្សាតេនាយទាហានចំណងរបស់សៀមនឹងកណារៀនចប់មកគេតែងតែឲ្យធ្វើដំណើរមកស្រុកខ្មែរនេះទី1ឲ្យមើលហៅថាសាលាខេត្តទី2ឲ្យមកមើលហៅថាស្ទឹងស្វាយដូនកែវហើយស្ទឹងស្វាយដូនកែវនេះគេឲ្យមកមើលស្ទឹងហ្នឹងបាទស្ទឹងហ្នឹងឥឡូវនេះទី1ដែលខ្ញុំចង់ជម្រាបទី1ហៅថានៅខាងសាលាខេត្តនៅឯខេត្តបាត់ដំបងពោលនៅកន្លែងនេះវានៅសល់អីដែលជាហៅថាមរតករបស់ហៅថាសម័យកថាធនសម័យទឹកដីនឹងដែលតកតងជាមួយនឹងហៅថាសៀមដែលពេលនេះគេថាកន្លែងនេះជាទឹកដីរបស់គេខេត្តរបស់គេអញ្ចឹងគេឲ្យពួកកូនចៅគេមកមើលកន្លែងនេះថាហ្នឹងឯងរបស់យើងទឹកដីរបស់យើងទី2ឲ្យមើលមើលកន្លែងស្វាយដូនកែគេចង់បញ្ជាក់ថាកន្លែងហ្នឹងឯងដែលជាព្រំដែនកម្ពុជាជាមួយនឹងបារាំងកម្ពុជាសុំទោសកម្ពុជាជាមួយនឹងថៃឬមួយក៏ថៃជាមួយនឹងបារាំងព្រោះសម័យហ្នឹងបារាំងជាហៅថាអ្នកដាក់អាណានិគមឬកម្ពុជាដែលគេហៅថាបារាំងជាឥណ្ឌូចិនបារាំងបាទហើយខ្ញុំបាទសុំបន្ថែមតិចកន្លែងហ្នឹងហើយគឺថាកន្លែងត្រូវខាងកើតនៃស្ទឹងស្វាយដូនកែវហ្នឹងហើយដែលនៅក្នុងឆ្នាំ1904ដែលគណៈកម្មការចម្រុះសៀមបារាំងបានប្រជុំគ្នាលើកទី1ដើម្បីកំណត់ព្រំដែនរវាងហៅថាឥណ្ឌូចិនបារាំងជាមួយនឹងសៀមអញ្ចឹងគេជួបគ្នាកន្លែងហ្នឹងបាទជួបនៅអាត្រូវកង្កែនេះខាងដីខ្មែរនេះបាទជួបគ្នាហើយនៅក្នុងហ្នឹងដែលគេជួបគ្នាហើយបានគេតចែកគ្នាបានគេកំណត់ហើយបានចាប់ពីហ្នឹងទៅបានគេទៅដល់ខាងយើងខាងភ្នំដងរែកអីបន្តទៀតប៉ុន្តែកន្លែងហ្នឹងជាចំណុចទី1បាទចំណុចទី1ចាប់ផ្ដើមហើយដោយសារតែមានគណៈកម្មការនឹងហើយនៅដែលកើតឡើងដោយមានអនុសញ្ញាឆ្នាំ1904នឹងហើយដែលបានចេញទៅជាការកំណត់ព្រំដែនដែលមានលក្ខណៈអន្តរជាតិនៅក្នុងឆ្នាំ1907ហើយបានមានការបោះពុំជាផែនទីឆ្នាំ1908អញ្ចឹងទាំងអស់នឹងជាអញមូលដ្ឋានគតិយុត្តដែលយើងបានយកទៅប្តឹងតុលាការទីក្រុងឡាអេក្នុងឆ្នាំ1959ក្រោមនៃហៅការដឹកនាំនៅគ្រប់គ្រងរបស់បកូណាព្រះបាទនរោត្តមសីហនុដែលយើងបានឈ្នះសៀមនៅក្នុងករណីប្រាសាទព្រះវិហារនេះបានឆ្នាំ1962អញ្ចឹងយើងមានកន្លែងហ្នឹងបានណាកន្លែងហ្នឹងមួយដល់ទី3ដែលឲ្យមកមើលកន្លែងបន្ទាយលង្វែកគឺគេចង់បង្ហាញអំពីឥទ្ធិពលនៅក្នុងអតីតកាលរបស់សៀមវាខ្លាំងអញ្ចឹងបន្ទាយលង្វែកហ្នឹងវាខ្លាំងបើប៉ុណ្្នឹងប៉ុន្តែយើងវាយបែកដោយសារគេអីដោយសារគេប្រើបញ្ញារបស់គេដោយសារគេប្រើការគិតពិចារណាហើយគេអត់ភ្លេចខ្លួនអ្វីដែលជាគោលដៅរបស់គេអ្វីដែលគេចង់បានអស់ពីស្ដាច់មួយទៅស្ដាច់មួយគេនៅតែមានគោលដៅរបស់គេគេនៅតែបន្តរហូតនៅអ្វីដែលជាយុទ្ធសាស្ត្រនិងអ្វីដែលជាការគូលបំណងរបស់គេគេថាគេអត់បោះចោលតាមផ្លូវទេបាទនេះដែលជាខ្ញុំបានចង់ជម្រាបថាធ្វើជាសង្ខេបមួយឲ្យបានជ្រាបឲ្យបានយល់ពីប្រវត្តិសាស្ត្រខ្មែរយើងនៅក្នុងសម័យកាលមួយពីព្រោះយ៉ាងម៉េចដែលខ្ញុំបាននិយាយតាក់ទងនៅបន្ទាយលង្វែកនេះគឺខ្ញុំបានចង់និយាយថាកន្លែងហ្នឹងដែលជាកន្លែងដែលយើងមានមោទនភាពប៉ុន្តែកន្លែងនេះក៏កន្លែងយើងអភិវឌ្ឍដែលយើងចុះចាប់ផ្ដើមឡើងគឺថាយើងចាប់ផ្ដើមឡើងគឺថាយើងទន់មែនតើគឺថាគេវាយយើងទៅបាក់លោកបាក់លោករហូតដល់ពេលដែលបែកបន្ទីលេខទឹកដីខ្មែរហឺដល់បែកខ្ចាញ់ខ្ទេចបាក់ខ្ទេចតែម្ដងខ្ទេចអត់មានស្ដាច់ណាមួយដែលអាចនឹងមានឥទ្ធិពលអាចនឹងគ្រប់គ្រងទឹកដីនឹងបានទេខេត្តនីមួយៗទៅជាស្ដាច់រៀងខ្លួន
បាទស្ដេចខ្លាំងគេហៅថាសម័យនេះគេដាក់ឈ្មោះហៅថាព្រះរាមបាទស្ដេចនេះហៅព្រះរាមដូចជាព្រះរាមបាទីដូចខេត្តបាទីវាអ្នកដែលគ្រប់គ្រងបាទីហ្នឹងគេមិនមែនហៅថាស្ដេចខ្លាំងបាទីគេហៅថាស្ដេចខ្លាំងព្រះរាមបាទីព្រះរាមត្បូងឃ្មុំព្រះរាមជើងព្រៃដែលយើងហៅរាមវាជើងព្រៃបាទណាបាទនេះវាទៅអញ្ចឹងអញ្ចឹងវាមានព្រះរាមរហូតទៅតាមនឹងព្រះរាមត្រាំងអីអញ្ចឹងទៅបាទនេះដូចតកែព្រះរាមត្រាំងអីទាំងព្រះរាមបាទីទៅដូចជាសំរោងតងព្រះរាមនៅសំរោងតងអីអញ្ចឹងទៅបាទនេះតែពេលនោះយើងអស់ស្ដេចវាអស់ស្ដេចទាំងអស់វាស្ដេចនឹងបាទមានឥទ្ធិពលទៅបជាណាបានទេដល់អភិជាបាននេះវាកើតឡើងមានក្រុមអដែងចលនាធំមួយបកែអាពីរបកែអញមួយទៀតអញបកែទាំងអស់ហ្នឹងហើយអាបកែរបៀបហ្នឹងបើយើងអាចយកមកប្រៀបធៀបនោះគឺថាដោយសម័យដែលយើងមានខ្មែរអិសរាអញ្ចឹងយើងចាប់ឆ្នាំពី1941ហ្នឹងរហូតមកដល់យើងហើយថា1953ហ្នឹងគឺថាវាមានក្រុមអិសរាគ្រប់កន្លែងទាំងអិសរានោះដូចពួកអដែលហៅថាបរិមមិញអញ្ចឹងបើបរិមសម័យលង្វែកអញ្ចឹងបាទណាសម័យលង្វែកអញ្ចឹងអញ្ចឹងមួយមួយអត់ស្ដាប់នរណាទេគេថាមួយមួយអញជាស្ដាច់នៅកន្លែងហ្នឹងអញជាស្ដាច់នៅកន្លែងហ្នឹងនៅពេលហ្នឹងហើយដែលខ្ញុំបានចង់ជម្រាបថាដែលខ្ញុំភ្លេចមិនបានជម្រាបមិញហ្នឹងគឺថាតកតងនឹងរឿងពេលដែលបែកបន្ទាយលង្វែកស្ដេចខ្មែររត់ព្រះសថារត់នៅពេលហ្នឹងហើយដែលព្រះសិសុរិយពលហ្នឹងលោកនៅឯដៃជួមុខកំពុងតែត្រៀមនៅកន្លែងហៅថាបន្ទាយនៅបរិបោបន្ទាយបរិបោនេះដែលជាបន្ទាយរាជធានីមួយនៅក្នុងសម័យរបស់ព្រះបាទអង្គចន្ទរាជាដែលលោកធ្វើជាកន្លែងរាជធានីជាមូលដ្ឋានដើម្បីច្បាំងជាមួយនឹងព្រះស្ដេចកននៅពេលហ្នឹងព្រះសិសុរិយពលលោកត្រូវលើកទ័ពមកការពារនៅឯលង្វែកនេះវិញបាទដល់ការពារទៅវាហួសហើយបាទហួសពេលព្រោះអត់មានអីការពារទាំងអស់បាទអស់លីងហើយបាទបែកទាំងអស់ដល់បែកទាំងអស់ហ្នឹងនៅពេលហ្នឹងគឺថាអ្វីដែលជាសេចក្តីសម្រាប់ចិត្តផងលោកហ្នឹងគឺថាលោកគ្រប់ចិត្តសុខចិត្តអីហៅថាយើងនិយាយមែនតើបើយើងនិយាយភាសាខ្មែរសុខចិត្តថោកជាមួយនឹងអីហៅថានរិនស៊ូនពូពីដើមលោកណេះលោកហៅថាមានខ្លាំងហើយលោកធ្លាប់ហៅថាមានអីហៅថាអ្វីដែលជាភាពអង្អាចថាមិនចាញ់អ្ដែងនរិនសួនប៉ុន្តែពេលហ្នឹងលោកត្រូវតែដាក់ខ្លួនថាលោកត្រូវតែចាញ់នរិនសួនបាទត្រូវចាញ់នរិនសួន